ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះគឺខ្ញុំមានរឿងខ្មោចមួយពាក់ព័ន្ធអឺដែលជារឿងព្រេងរឿងរន្ធត់ពីយូរលង់មកហើយអញ្ចឹងរឿងនោះគឺឈ្មោះព្រៃទឹកលិចនៃវិញ្ញាណខ្មោចអញ្ចឹងបងប្អូនចូលរួមសម្ដាប់ទាំងអស់គ្នាកាលពីដើមឡើយមានតំបន់ព្រៃភ្នំមួយកន្លែងពោពេញទៅដោយដើមឈើធំធំនិងក្របដណ្ដប់ដោយអាប់ក្រាស់ខ្មឹកអ្នកស្រុកនៅតាមជើងភ្នំតែងតែហៅទីនោះថាព្រៃទឹកលិចនៃវិញ្ញាណខ្មោចវាជាទីកន្លែងដាច់ស្រយាលដែលគ្មាននរណាម្នាក់ចូលទៅជន់ឡើយព្រោះមានពាក្យចាមរាមថាអ្នកណាដែលហ៊ានចូលទៅក្នុងព្រៃនោះនឹងត្រូវវង្វេងផ្លូវត្រឡប់មកវិញមិនបានដោយសារតែព្រលឹងខ្មោចទាំងនោះនិងវិញ្ញាណខ្មោចព្រៃភ្នំមានព្រានព្រៃនិងអ្នកផ្សេងទៀតមួយក្រុមតូចដែលមិនជឿរឿងដំណាលនោះហើយបងប្អូនរឿងដែលគេដំណាលមកអញ្ចឹងសូមបងប្អូនកុំថាមិនជឿដំណាលតែងតែមានពាក្យពីបរមរានមកចាស់ចាស់ដែលគេប្រាប់មកហើយដំណាលនោះក៏បាននាំគ្នាធ្វើដំណើរចូលទៅក្នុងព្រៃជ្រៅនោះដើម្បីស្វែងរកឱសថបុរាណនិងបរបាញ់សត្វដើម្បីយកមកធ្វើអាហារនិងលក់ដូរពេលនោះបរិយាកាសក៏ប្រែជាស្ងាត់ជ្រងំខុសធម្មតាភ្លាមភ្លាមនោះផ្សែងអាប់ពណ៌បានអណ្ដែតឡើងហើយប្រែរូបរាងទៅជាទម្រង់ដៃខ្មោចដល់ធំមួយមកពីចន្លោះដើមឈើនិងដុំថ្មដុំស្លែនោះគឺជាវិញ្ញាណយាមព្រៃភ្នំដែលកំពុងបង្ហាញខ្លួនដើម្បីព្រមាននិងដេញតាមលងបន្លាចអ្នកដែលចូលមកទន្ទ្រាដីរបស់ពួកគេសមាជិកម្នាក់ៗក្នុងក្រុមចាប់ផ្ដើមភ័យរន្ធត់តក់ស្លុតនិងស្រែកហៅគ្នាទៅវិញទៅមកទាំងអន្ទះសារនៅក្នុងស្ថានភាពហើយក៏ហើយស្ត្រីម្នាក់ឈរនៅពីក្រោយខ្នងមិត្តភក្តិរបស់នាងនៅពេលនោះនាងពិតមើលមិនច្បាស់ថាស្ត្រីម្នាក់នោះមានភ្នែកម្ខាងឡើយពណ៌អសខ្មៅសម្លឹងមកចំចំរួចលើកម្រាមដៃ10បបោមាត់ហើយនឹងខ្សឹបប្រាប់ដោយសំឡេងត្រជាក់ស្រាវស្រាចថាគុំនិយាយអីឡើយការខ្សឹបនេះធ្វើឲ្យគ្រប់គ្នាឈាននឹងលែងហ៊ានបញ្ចេញសំឡេងអ្វីទាំងអស់ព្រោះតែខ្លាចត្រូវព្រលឹងនាងឆក់យកជីវិតដោយទ្រាំនឹងភាពភ័យខ្លាចនិងរន្ធត់នៅក្នុងក្រុមបានសម្រេចចិត្តដកពិលរួចរត់យ៉ាងលឿនសម្ដៅចេញពីព្រៃទាំងយប់អាត្រៀតនោះនាងរត់បណ្ដើងាកមើលបណ្ដើរត់បណ្ដើងាកមើលបណ្ដើទាំងដង្ហើមអួដើមកពន្លឺពិលរបស់ពួកគេបានជះទៅលើដើមឈើជុំវិញខ្លួនខណៈដែលនាងមានដែលពួកគេមានអារម្មណ៍យ៉ាងច្បាស់ថា ចឹងខ្ញុំសុំមិននិយាយឈ្មោះ ដោយសារឈ្មោះក៏អាចខ្លាចនឹងច្រឡំអីចឹងណាបងមានអារម្មណ៍ច្បាស់ថាមានអ្វីមួយតាមខ្ញុំពីក្រោយខ្នងជាប់ជានិច្ចសំលេងដកដង្ហើមធំធំនិងសំលេងជន់ស្លឹកឈើស្លុចស្លុចដែលជាសម្ដេញតាមពីក្រោយធ្វើឲ្យពួកគេរត់លែងដឹងទិសតំបន់រហូតដល់បាត់ខ្លួននៅក្នុងព្រៃជ្រៅនោះទៅរកផ្លូវត្រឡប់មកផ្ទះវិញលែងឃើញដូចមុនដែរចាប់តាំងពីពេលនោះមករឿងរ៉ាវដែលពួកគេបានចូលក្នុងព្រៃបានផ្សព្វផ្សាយទៅដល់គ្រប់ភូមិឃុំធ្វើឲ្យអ្នកស្រុកអ្នកភូមិខ្លាចនិងភ័យរអាមិនហ៊ានទៅក្រោយមកទៀតពួកគេក៏មិនមានអ្នកណាហ៊ានមកសាកល្បងទៀតដែរបាទអញ្ចឹងវីដេអូនេះគឺថាបើមិនជឿកុំប្រមាថអញ្ចឹងវីដេអូនេះបើមានការខុសឆ្គងកន្លែងណាអីកន្លែងណាខ្ញុំសូមអភ័យទោសសូមខន្តីអភ័យទោសពីព្រោះខ្ញុំជាអ្នកនិយាយរឿងអឺចាប់ផ្ដើមដំបូងអញ្ចឹងសូមអរគុណជម្រាបលា។